ៅគោលការណ៍កលាយើងមានទស្សនវិស័យច្បាស់លាស់លើការអភិវឌ្ឍសមត្ថភាពធនធានមនុស្សដោយយើងបានកំណត់ក្នុងចក្ខុវិស័យឆ្នាំ2018រហូតដល់2025ត្រូវតែអនុវត្តយុទ្ធសាស្ត្រដើម្បីបើកសក្តានុពលបុគ្គលិកទៅតាមសមត្ថភាពដែលពួកគាត់មានផ្ដល់សិទ្ធិអំណាចដល់ពួកគាត់ជួយជ្រោមជ្រែងពួកគាត់ឲ្យសម្រេចបានកិច្ចការដ៏ល្អនិងធ្វើឲ្យមានបុគ្គលិកស្ត្រី 50% នៃបុគ្គលិកសរុបត្រឹមឆ្នាំ2025បច្ចុប្បន្ននៅក្រុមហ៊ុនកូកាកូឡារបស់យើងមានបុគ្គលិកប្រមាណ900នាក់ក្នុងនោះមានបុគ្គលិកស្ត្រីប្រមាណជា 32% ហើយនិងបុគ្គលិកបរទេសតែ2នាក់ប៉ុណ្ណោះនៅកូកាកូឡាយើងមានទស្សនវិស័យមួយច្បាស់លាស់ទៅលើការអភិវឌ្ឍសមត្ថភាពធនធានមនុស្សដោយយើងបានកំណត់នៅក្នុងចក្ខុវិស័យក្នុងឆ្នាំ2018រហូតដល់2025យើងត្រូវតែអនុវត្តគ្រប់យុទ្ធសាស្ត្រដើម្បីបើកសក្តានុពលបុគ្គលិកតាមសមត្ថភាពដែលពួកគាត់មានផ្ដល់សិទ្ធិអំណាចដល់ពួកគាត់ជួយជ្រោមជ្រែងពួកគាត់ឲ្យទទួលបានលទ្ធផលល្អនិងធ្វើឲ្យមានបុគ្គលិកស្ត្រី 50% នៃបុគ្គលិកសរុបត្រឹមឆ្នាំ2025ដើម្បីអាចសម្រេចបានចក្ខុវិស័យឆ្នាំ2025ជារៀងរាល់ឆ្នាំយើងបាននឹងកំពុងវិនិយោគទៅលើការអភិវឌ្ឍសមត្ថភាពបុគ្គលិកទាំងជំនាញទន់និងរឹងដែលចំណាយប្រមាណជាង 10% នៃប្រាក់ចំណេញសរុបប្រចាំឆ្នាំការដែលមានបុគ្គលិកបរទេសតែ2នាក់នៅក្នុងក្រុមហ៊ុនបុគ្គលិកស្ត្រី12នាក់ដែលជាអ្នកបើកបររថយន្តចំនួន20តោននេះគឺជារូបភាពជោគជ័យនៃការអភិវឌ្ឍធនធានមនុស្សនៅក្នុងក្រុមហ៊ុនកូកាកូឡារបស់យើងដូច្នេះសម្រាប់សិស្សនិស្សិតនិងអ្នកដែលកំពុងស្វែងរកការងារធ្វើមានចំណាប់អារម្មណ៍ចង់ធ្វើការនៅកូកាកូឡាដែលជាក្រុមហ៊ុនអនុលោមតាមច្បាប់ 100% និងជាជំរើសកន្លែងការងារដ៏ល្អបំផុតរបស់និយោជិតសូមកុំភ្លេចដាក់ CV មកកាន់ក្រុមហ៊ុនយើងតាមរយៈ online នៅលើគេហទំព័ររបស់ NEA ឬចូលទៅកាន់ website ឬ Facebook របស់ក្រុមហ៊ុនផ្ទាល់សូមបញ្ជាក់ថាបេក្ខភាពជាស្ត្រីត្រូវបានលើកទឹកចិត្ត